សម្ដេចសុខេងបានមានប្រសាសន៍ថាគុណតម្លៃសន្តិភាពធ្វើឲ្យពលរដ្ឋរស់នៅដោយសេចក្តីសុខសម្ដេចក្រឡាហោមសុខេងអនុប្រធានគណៈបកប្រជាជនកម្ពុជានិងជាប្រធានក្រុមការងារគណៈបកប្រជាជនកម្ពុជាចុះមូលដ្ឋានខេត្តបាត់ដំបងនិងព្រៃវែងបានថ្លែងថាគុណតម្លៃសុខសន្តិភាពធ្វើឲ្យប្រជាពលរដ្ឋរស់នៅដោយសេចក្តីសុខគ្មានការព្រួយបារម្ភអំពីការប្រយុទ្ធគ្នានិងសមរភូមិដោយអតីតកាលក្នុងឱកាសអញ្ជើញជួបសំណេះសំណាលជាមួយអាជីវករពាណិជ្ជករសហគ្រិនវ័យក្មេងនិងក្រុមការងារគ្រឹះបរិស័ទដើម្បីគាំទ្រគណៈបកប្រជាជនកម្ពុជាខេត្តបាត់ដំបងនៅថ្ងៃទី30ខែឧសភាសម្ដេចសុខេងបានថ្លែងថាគុណតម្លៃសុខសន្តិភាពដែលធ្វើឲ្យប្រជាពលរដ្ឋរស់នៅប្រកបដោយសេចក្តីសុខសេដ្ឋកិច្ចជាតិមានការរីកចម្រើនជាលំដាប់ពិសេសធ្វើឲ្យពលរដ្ឋរស់នៅដោយគ្មានការព្រួយបារម្ភអំពីការប្រយុទ្ធគ្នាក្នុងសមរភូមិដោយអតីតកាលដែលបានធ្វើឲ្យប្រជាពលរដ្ឋធ្លាក់ក្នុងភ្លើងសង្គ្រាមស្លាប់របួសពិការភាពបែកបាក់គ្រួសារនិងប្រទេសជាតិត្រូវរងការបំផ្លិចបំផ្លាញគ្រប់វិស័យសម្ដេចបានសង្កត់ធ្ងន់ថាគណបកប្រជាជនកម្ពុជាបានជួយសង្គ្រោះប្រជាជនស្ដារនិងដឹកនាំប្រទេសជាតិតាំងពីចំណុចសូន្យរហូតរីកចម្រើនដូចសពថ្ងៃនេះសម្ដេចបន្តទៀតថាគណបកប្រជាជនកម្ពុជាទទួលស្គាល់ថាខ្លួនមានប្រវត្តិឡើងកាន់អំណាចដោយសង្គ្រាមប៉ុន្តែវាជាសង្គ្រាមដែលធ្វើឡើងដោយសារគ្មានជម្រើសត្បិតត្រូវប្រឈមមុខនឹងរបបឃោរឃៅខ្មែរក្រហមប៉ុន្តែថ្នាក់ដឹកនាំគណបកបានធ្វើកំណែទម្រង់ដោយផ្ដោតតម្លៃដល់លទ្ធិប្រជាធិបតេយ្យសេរីពហុបករហូតចរចាបង្កើតឡើងនៅកិច្ចព្រមព្រៀងទីក្រុងប៉ារីសឈានទៅរៀបចំការបោះឆ្នោតជាលើកដំបូងនៅឆ្នាំ1993រហូតមានការបោះឆ្នោតជាបន្តបន្ទាប់ទាំងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រការបោះឆ្នោតឃុំសង្កាត់និងការបោះឆ្នោតសកលមួយចំនួនទៀតនេះឱកាសនោះសម្ដេចសុខេងក៏បានគូបញ្ជាក់អំពីការបដិញ្ញាចិត្តធ្វើវិមជ្ឈការវិសហមជ្ឈការពិសេសការផ្ទេរទុននីតិនិងការទទួលខុសត្រូវរួមមានមុខងារសិទ្ធិអំណាចធនធានលើវិស័យមួយចំនួនពីថ្នាក់ជាតិមកថ្នាក់ក្រោមជាតិផងដែរ